តស្រងជនជាទីមេត្រីសក្តីប្រកាសព័ត៌មានដល់បណ្ដាញព័ត៌មាន Fresh News ទទួលបាននាថ្ងៃទី19ខែតុលាឆ្នាំ2022បានឲ្យដឹងថារយៈពេល9ខែឆ្នាំ2022កំពុងផែស្វ័យយ័តភ្នំពេញរកចំណូលបានជាង30លានដុល្លារកើនឡើង 21% បើធៀបទៅនឹងរយៈពេលដូចគ្នាឆ្នាំ2021រយៈពេល9ខែឆ្នាំ2022នេះកំពុងផែស្វ័យយ័តភ្នំពេញរកចំណូលបានចំនួន30,331,481ដុល្លារពុំទាន់ធ្វើសវនកម្មមានការកើនឡើង 21% បើធៀបរយៈពេលដូចគ្នាឆ្នាំ2021មានចំនួន 25,007,941 ដុល្លារនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់កំពុងផែស្វ័យយ័តភ្នំពេញសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី19ខែតុលាឆ្នាំ2022បានបញ្ជាក់ថាប្រភពចំណូលរបស់កំពង់ផែស្វ័យយ័តភ្នំពេញដែលទទួលបាននៅរយៈពេល9ខែឆ្នាំ2022នេះរួមមាន1ចំណូលពីប្រតិបត្តិការផែមានចំនួន 25,051,498 ដុល្លារ2ចំណូលបានពីអាញាធរផែមានចំនួន 3,193,669 ដុល្លារ3ចំណូលបានពីសេវាកម្មផ្សេងផ្សេងមានចំនួន 212,287 ដុល្លារ4ចំណូលផ្សេងផ្សេងមានចំនួន 1,874,027 ដុល្លារចំពោះលទ្ធផលការងារអាជីវកម្មសេវាកម្មអនុវត្តសម្រាប់9ខែឆ្នាំ2022របស់កំពង់ផែស្វ័យយ័តភ្នំពេញរួមមាន1ទំនិញនិងប្រេងឥន្ធនៈមានចំនួន 3,068,242 តោនកើនឡើង 23% បើធៀបរយៈពេលដូចគ្នានៅឆ្នាំ2021ចំនួន 2,915,375 តោន2នាវាផ្ទុកទំនិញឆ្លងកាត់មានចំនួន 2,743 ជើងកើនឡើង 57.28% បើធៀបរយៈពេលដូចគ្នានៅឆ្នាំ2021ចំនួន 1,744 ជើង3បរិមាណកុងតឺន័រមានចំនួន 329,043 TEU កើនឡើង 28.33% បើប្រៀបធៀបរយៈពេលដូចគ្នានៅឆ្នាំ2021ចំនួន 256,407 TEU 4នាវាទេសចរមានចំនួន16ជើងកើនឡើង 16.00% 5បរិមាណអ្នកដំណើរមានចំនួន868អ្នកកើនឡើង 868.00% បើតាមលោកហ៊ីបាវីប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកកំពង់ផែស្វ័យយ័តភ្នំពេញគូបញ្ជាក់ក្នុងរបាយការណ៍កំពង់ផែស្វ័យយ័តភ្នំពេញតែងប្រកាន់ខ្ជាប់នូវការយកចិត្តទុកដាក់ក្នុងការបម្រើសេវាកម្មប្រតិបត្តិការផែជូនអតិថិជនប្រកបដោយតម្លាភាពនិងភាពឆាប់រហ័សដើម្បីឆ្លើយតបយ៉ាងមានប្រសិទ្ធភាពនិងទំនុកចិត្តខ្ពស់ចំពោះតម្រូវការរបស់អតិថិជនលោកថាកំពង់ផែស្វ័យយ័តភ្នំពេញនឹងខិតខំបន្តផ្តោតការយកចិត្តទុកដាក់លើការធ្វើទំនើបកម្មប្រតិបត្តិការឲ្យសមស្របតាមស្តង់ដារនិងប្រព័ន្ធបច្ចេកវិទ្យាបង្កើនឧត្តមភាពប្រកួតប្រជែងដោយស្មោះត្រង់ជាមួយកំពង់ផែក្នុងនិងក្រៅប្រទេសនិងបង្កើតសេវាកម្មកំពង់ផែឲ្យកាន់តែខិតជិតអ្នកប្រើប្រាស់ចូលរួមក្នុងសកម្មភាពសង្គមនិងសហគមន៍មូលដ្ឋានគូបញ្ជាក់ផងដែរថានៅឆ្នាំ2021កំពង់ផែស្វ័យយ័តភ្នំពេញទទួលបាននូវប្រាក់ចំណេញចំនួន 12,007,331 ដុល្លារ។